កិច្ចសហរដ្ឋអាមេរិកនិងអ្នកការទូតម្នាក់នៅក្នុងតំបន់មជ្ឈិមបូព៌ាបានប្រាប់អ្នកសារព័ត៌មានថាការបិទស្ថានទូតទាំងនោះគឺធ្វើឡើងដោយសារតែគេចាប់បានសារសម្ងាត់មួយរបស់ក្រុមអាល់កៃដាទាក់ទិនទៅនឹងការវាយប្រហារដ៏ធំមួយប្រទេសអង់គ្លេសបានដឹងដែរថាខ្លួនបានជន្លៀសបុគ្គលិកទាំងអស់ចេញពីស្ថានទូតនៅក្នុងប្រទេសយេម៉ែនដោយសារតែបារម្ភចំពោះបញ្ហាសន្តិសុខងាកទៅកាន់ប្រទេសអ៊ីរ៉ង់ឯនោះវិញគឺប្រធានាធិបតីថ្មីរបស់ប្រទេសអ៊ីរ៉ង់បានប្រកាសនៅជំហរត្រៀមខ្លួនរបស់ប្រទេសនេះដើម្បីចរចាជាមួយនឹងមហាអំណាចលោកខាងលិចជុំវិញបញ្ហាបរមាណូប្រធានាធិបតីថ្មីរបស់ប្រទេសអ៊ីរ៉ង់បាននិយាយថាប្រទេសរបស់គាត់បានត្រៀមខ្លួនរួចជាស្រេចដើម្បីចូលរួមចរចាជាមួយនឹងមហាអំណាចពិភពលោកជុំវិញបញ្ហាបរមាណូដ៏ចម្រូងចម្រាសរបស់ប្រទេសនេះថ្លែងការពីថ្ងៃអង្គារនៅក្នុងសន្និសីទសារព័ត៌មានទី1របស់ខ្លួនចាប់តាំងពីចូលកាន់តំណែងមកលោកហាសានរ៉ូហានីបាននិយាយថារដ្ឋាភិបាលរបស់គាត់មិនបង្អង់ពេលទេនិងបានសម្ដែងក្តីសង្ឃឹមថាពិភពលោកខាងលិចនឹងប្រើប្រាស់ការចរចាជាជាងការគម្រាមកំហែងនៅក្នុងសេចក្តីថ្លែងការណ៍នេះលោករ៉ូហានីបានរិះគន់សហរដ្ឋអាមេរិកចំពោះការប្រព្រឹត្តផ្ទុយដោយនិយាយថាអេរយាប័តនោះនឹងធ្វើឲ្យគេមិនទុកចិត្តលើភាពស្មោះត្រង់របស់ក្រុមមន្ត្រីអាមេរិកលោកបាននិយាយថាអ្វីដែលសំខាន់សម្រាប់យើងគឺការឆ្លើយតបតាមបែបទង្វើពីរដ្ឋាភិបាលសហរដ្ឋអាមេរិកមិនមែនត្រឹមតែសេចក្តីថ្លែងការណ៍នោះទេនៅក្នុងថ្ងៃដដែលនោះផងដែរប្រធាននយោបាយការបរទេសរបស់សហភាពអឺរ៉ុបលោកស្រី Catherine Ashton បានអំពាវនាវឲ្យលោករ៉ូហានីរៀបចំកិច្ចចរចាបញ្ហាបរមាណូឲ្យបានឆាប់រហ័សជាដែលឡែកសម្រាប់ព័ត៌មានអន្តរជាតិចុងក្រោយនេះវិញគឺប៉ូលីសនៅក្នុងប្រទេសកាណាដាបានបើកនៅការស៊ើបអង្កេតបន្ទាប់ពីពស់ថ្លាន់មួយក្បាលទម្ងន់ប្រមាណជា45គីឡូក្រាមបានរឹបក្មេងតូច2នាក់ដែលស្ថិតនៅក្នុងប្រទេសកាណាដានេះពស់ថ្លាន់ទម្ងន់ប្រមាណជា45គីឡូក្រាមមួយក្បាលដែលគេជឿថាបានសម្លាប់ជីវិតក្មេងប្រុសជាតិកាណាដា2នាក់បានរត់បាត់ពីទ្រុងនិងវាតាមពីដានចូលទៅក្នុងបន្ទប់ក្មេងប្រុសទាំង2នាក់នោះដែលកំពុងតែដេកនេះបើតាមការឲ្យដឹងពីក្រុមអាជ្ញាធរកាលពីថ្ងៃអង្គារបងប្អូនប្រុស2នាក់ដែលមានអាយុ5ឆ្នាំនិង7ឆ្នាំកំពុងតែស្នាក់នៅជាមួយនឹងមិត្តភ័ក្តិរបស់ពួកគេដែលមានឪពុកជាម្ចាស់ហាងលក់សត្វចិញ្ចឹមប្លែកៗអាជ្ញាធរបាននិយាយថាអ្វីដែលក្រុមអ្នកស៊ើបអង្កេតជឿនោះគឺថាអ្វីដែលបានកើតឡើងគឺពស់ថ្លាន់នោះវាចូលទៅតាមប្រហោងតូចមួយនិងលូនទៅរកបន្ទប់ដែលមានក្មេងប្រុសទាំង2នាក់នោះដេកក្រុមអាជ្ញាធរបាននិយាយថាបុរសជាម្ចាស់ហាងលក់សត្វចិញ្ចឹមប្លែកៗនោះមិនមានការអនុញ្ញាតឲ្យរក្សាទុកពស់ថ្លាន់ប្រភេទមកពីតំបន់អាហ្វ្រិកទេហើយគេក៏មិនដឹងថាមានពស់ថ្លាន់នោះនៅទីនោះផងដែរឪពុកមារបស់ក្មេងប្រុសរងគ្រោះទាំង2នាក់បានរៀបរាប់ថាក្មួយប្រុសទី1របស់គាត់នឹងចូលរៀននៅថ្នាក់ទី2នៅឆ្នាំនេះហើយក្មេងប្រុសទី2របស់គាត់នឹងចូលរៀនថ្នាក់មត្តេយ្យក្នុងសាលាជាមួយគ្នានឹងបងប្រុសរបស់គេអ្នកជំនាញខាងសត្វពស់បាននិយាយថាសត្វពស់ថ្លាន់មានភាពភ័យខ្លាចនិងតែងតែពាន់ពាត់នឹងអ្វីដែលគេរកបាននៅក្បែរខ្លួនទេសនិកជនជាទីគោរពព័ត៌មានអន្តរជាតិបានឈានចូលមកដល់ទីបញ្ចប់ខណៈនេះពីកម្មវិធីសូមអនុញ្ញាតសម្រាប់មួយផ្លេតសិន